chúng nhịp xua khi nhóm chân nhé đi cổ lệ khi nhóm chơi chất nhá mà hộp khám ai hai khi nhóm ủ xa nhá mà hộp khám ai nà bọn tay mình mà hộp khá đại khi nhóm bọn thư lọc nhám thông đại chưa biết xe mà hộp đẹp cả nạc khám ai tăng bí đám khi nhóm bọn sâu sủa nâng bọn bọn nhám chân đông tệ tuy chứ nè thường ai nì khi nhóm nâng sắc nhám mà hộp khám ai hai bọn hai nhịp vào lộ bộ khi nhóm phụ tố ác khá khá phong đại좀 뜻나 더 짭탕 아니 뭐 베게 두이지 꾸이 띠우 아 본다에 서사이 서서 쪼크니야 하이 너 칸크노 미은 벌라이다에 본다에 그냥 플라이 플라이 쳤니 아는 게 하 담아이 허니 하이 타 브럴렛 브럴렛 아니 냠 마 플라이 ហើយមានទឹកទឹកពណ៌លឿងក្រាន់តែធំក្លន់ក៏ក្លៀនដែរចង់ញ៉ាំអត់ច្របល់ចង់ខ្ញុំសាក់ញ៉ាំនំបញ្ចុកគឺជាមហូបខ្មែរមួយរយភាររយមហូបនេះកើតចេញពីដំណើររឿងបុរាណគឺរឿងទុនជ័យនេះជាអាហារពេលប្រាំងនិងអាហារសម្រន់ពេលល្ងាចតែជនជាតិខ្មែរចូលចិត្តញ៉ាំខ្ញុំសាក់ញ៉ាំហើយឆ្ងាញ់មួយយ៉ាងដែរនេះកូរ៉េបន្ទាប់ពីញ៉ាំនំបញ្ចុកហើយតើមានអារម្មណ៍បែបណាដែរចានំបញ្ចុកខ្មែរក្លិនឈ្ងុយហើយនឹងរសជាតិក៏ប្លែកដែរនៅមហូបកូរ៉េអត់មានរសជាតិបែបនេះទេដូច្នេះប្លែកមាត់ប៉ុន្តែពណ៌វាចំណៃប៉ុន្តែមុនដំបូងខ្ញុំមិនហ៊ានញ៉ាំទេដោយសតែពណ៌រឿងរឿងផៃតូងផៃតូងប៉ុន្តែពេញដប់នំបញ្ចុកនេះខ្ញុំឲ្យប៉ុន្តែ7ចុះខ្លួនអ្វីឈ្ងុយទៀតចង់ញ៉ាំចៅនេះគឺជាមុខម្ហូបនារីកូរ៉េធ្លាប់ញ៉ាំទេចាខ្ញុំធ្លាប់ញ៉ាំធ្លាប់ញ៉ាំពេលទៅជំនៀងផ្ទះមភ័ក្រឈ្មោះអីគេផាន់បាញ់ឆៅអាផាន់ឆៅខ្ញុំផ្លាត់តែមហូបនេះឈ្មោះផាន់ឆៅខាន់ញ៉ាំយូរហើយឥឡូវនេះខ្ញុំចាប់ផ្ដើមញ៉ាំអបេះមួយល្មមតបញ៉ាំជាមួយនឹងបន្លែអូជាមួយនឹងទឹកជ្រក់ហើយញ៉ាំអ្នកខ្លះប្រាប់ខ្ញុំថាផាន់ឆៅជាមហូបរបស់វៀតណាមតែខ្ញុំគិតថានេះជាមហូបខ្មែរពីដើមមកបាញ់ឆៅមហូបខ្មែរឆ្ងាញ់បន្ទាប់ពីញ៉ាំបាញ់ឆៅហើយតើនារីកូរ៉េគិតបែបណាដែរញ៉ាំបែបនេះសំដៅបន្តនឹងសាច់ចិញ្ច្រាំស៊ីគ្នាមែនទេខ្ញុំសុវ័យចិត្តខ្លាំងណាស់ឆ្ងាញ់ប៉ុន្តែពីបាក់ញ៉ាំថោយថៃប្រឡាក់តៃនឹងប្រឡាក់ជំនីមួយទុយឆ្នេញ៉ាំជាមួយសង្សារខ្ញុំអត់ចង់ញ៉ាំនេះទេគេមកចង់ឲ្យឃើញអនសាតបន្ទាប់ពេលថប់បានចៅខ្ញុំឲ្យបន្ទប់តបគេមកចាត់ហើយបងមើលខ្មែរមានមហូបតែហើយខ្លាំងទេចាមាននេះគឺបុកល្ហុងហើយហើយអូអូមិនតែខ្ញុំឆ្លប់ញ៉ាំនៅថៃមហូបនេះរបស់ខ្មែរមែនទេចារបស់ខ្មែរអាពុកលោហងខ្មែរមកឃើញថាតំណងមែន
តើសំខ្ញុំក៏មកពុកលោហងគេរៀបចំឲ្យឈុតអញ្ចឹងមែនអានឹងលោហងខ្ចីចាលោហងខ្ចីតាមប៉ាខ្ញុំចុចចិត្តផ្លែលោហងហើយលោហងខ្ចីក៏ខ្ញុំចុចចិត្តមែនទេសាក់ញ៉ាំជាមួយសាច់មួនអាំងញ៉ាំជាមួយបាយដំណើបចាខ្ញុំសាក់ញ៉ាំបុកល្ហុងជាមួយបាយដំណើបហើយនឹងសាច់មួនអាំងខ្ញុំគិតថាសាច់មួនអាំងសំជាបាយដំណើបប៉ុន្តែពេលដល់បុកល្ហុងនេះខ្ញុំចង់ឲ្យប៉ុន្តែតបប្រាមុខពីវានឹងឆ្ងាញ់ខ្លាំងជាងគេអរគុណច្រើនដែលណែនាំមុខខ្មែរឆ្ងាញ់ឆ្ងាញ់ឲ្យខ្ញុំញ៉ាំកម្ពុជាគឺជាប្រទេសដែលសម្បូរទៅដោយមុខប្រចាំប្រទេសច្រើនមុខហើយមានវប្បធម៌រុងរឿងនិងប្រវត្តិសាស្ត្រយូរវង្វែងដែរមហុកម៉ែទាំងអស់ដែលនាងខ្ញុំបញ្ញាមុននេះពិតជាឆ្ងាញ់និងពិសេសមែនទែនតើលោកអ្នកចង់ឲ្យនាងខ្ញុំស្គាល់មហុកម៉ែអ្វីទៀតសូមជួយដាក់ comment ផងអញ្ចឹងខ្ញុំនឹងសាក់ញ៉ាំនៅចុងសប្តាហ៍នេះអរគុណច្រើនដែលទស្សនាវីដេអូរបស់នាងខ្ញុំញ៉ារីកូរ៉េញ៉ារីកូរ៉េ